Đấy nè, nèថ្ងៃនេះដែរខ្ញុំចង់បង្ហាញអ្នកនរគ្នាពីម៉ាស៊ីនពួក Acer ពួក Atom ពួករបៀប tablet Acer 10 អាហ្នឹង model វា N15 P2 អាហ្នឹងវាអត់ដាល់ keyboard បានន័យថាយើងចុច keyboard វាអត់ដាល់តែយើងចុចលើ touch បានធម្មតាវាអត់ដាល់ keyboard នេះហើយយើងចុចអីអត់ដាល់ទេខ្ញុំចង់ប្រាប់ពីរបៀបជួសជុលវារបៀបយើងធ្វើវាស្រួលមកឲ្យអស់លុយឥឡូវយើងធ្វើវាទៅបិទវាសិនមកឥឡូវយើងចង់ដឹងយើងចេះក៏បានដែរចង់ដឹងយើងដកវាចេញសិនក៏បានដែរនេះដកវាចេញសិនមកហើយយើងសាកដាក់វាចូលវិញមកដាហើយអត់ដាដែរអូខេឥឡូវយើងធ្វើវាទៅនេះពួកហ្នឹងវាមានខ្សែពីរគ្រាប់កន្លែងនេះខ្សែពីរគ្រាប់នេះក៏មកខ្មៅនេះចុះខ្សែវាចេញមកទល់វាធំពេក
là nó việc phiền chán vì hai bạn sai đôi lại nhẹ trên những đọt cần địch về tới phần một đọt cần địch những đọt mò trên nó đọt mò trên sân mò trên sân nó như hai bạn lên cột kia trên những cần địch về tới chẳng sân nó cái này là khang cò mới mua cho nó lợi dụng đọt về tài sản mờ mà trong về ok ấy. Ok thế này lợi đáนี้để sai với cho password របស់គេអញ្ចឹងយើងលុបអត់ចូលយើងអត់ដឹងថា password គេលេខប្រមាណផងប៉ុន្តែប៉ុណ្ណឹងវាដែរបើយើងយកឲ្យគេធ្វើវាអស់មិនក៏10 20រៀលដែរអញ្ចឹងយើងធ្វើខ្លួនឯងអញ្ចឹងទៅវាមិនចំណេញលុយប៉ុណ្ណឹងយើងថាចំណេញបាន10រៀល20រៀលបាត់ហើយអញ្ចឹងយើងរៀបវាចូលវិញទៅអូខេឥឡូវយើងបិទវារៀបវាចូលវិញđâyយើងបិទវាមកកុំឲ្យវាខ្លាចលោថ្ងៃក្រោយវារបកវិញប៉ុន្តែពួកអាហ្នឹងប្រើយូរទៅដល់របកទៀតអាហ្នឹងវាមិនបានទេគាត់ថាយើងបិទហ្នឹងទៅបានគាត់បានដែរបាន 4-5 ខែដែរគេជួយទប់គ្នាឥឡូវយើងដាក់មកជុំយើងដាក់ផ្អៀងចឹងដើម្បីឲ្យវាចូលខាងនេះមុននេះយើងដាក់ត្រង់មកចូលហើយhao việc đồ hàng này đánh đánh viên nó
ុំបខំវាបិទបែកអូខេđó nèឥឡូវយើងចាប់ចាយវាចូលវិញViệt Nam mình nhé cho lòm ok đây chúng ta phi đó cả nhà thì muốn nó mai gọt ta này là chúng ta quay xì đi đó ok rồi này chân chui chọn like chọn subscribe không cho cái admin cùng lăng chất na thơ đi đây ok